សួស្តីសួស្តីបាទឥឡូវមកជួបវិតកែហាងនេះបាទនេះហាងគេក៏ឈ្មោះអីគេបាទនេះថាវីអូនេះថាវីសបបាទនេះហើយឥឡូវនឹងជួបតកែបាទនេះបាទអូបងអូស្គាល់ហើយបាទថាវីវីឡាបាទបាទមកជួបគាត់អញ្ជើញមកហើយនេះមកណាឥឡូវមានឆាសមើឆាអូមើលមើលអូមើលមើលមើលទៅមើលគេហៅថាជួយឲ្យស្អាតបាទរៀងស្អាតគាត់មានលក់មានលក់អីខ្លះនៅ store ហ្នឹងដូចរៀងមើលទៅមានរបស់របរច្រើនមើលមើលសុំចូលទៅអូបោះទៅមើលមើលអូ hello hello សួស្តីហាងថាវីថ្ងៃនេះបាទហាងថាវីបាទបងប្អូនស្រាប់នេះអូមើលមើលកាហ្វេមើល brand name គេមើលទិញកាហ្វេទិញជាហួយចាកាហ្វេជាហួយនេះចាមកឲ្យស្អាតថាកាហ្វេជាហួយមកឲ្យស្អាតនេះមើលមើលនេះមកស្អាតស្អាតហើយអារនេះហ្នឹងមើលនេះនេះស្អាតនេះញ៉ាំទៅស្អាតស្អាតនេះមើលមើលស្អាតនេះស្អាតស្អាតហើយដោយសារផឹកអាហ្នឹងនេះញ៉ាំទៅបាត់ខ្មៅបាត់ខ្មៅបាត់ដាច់រុយហួយអូអញ្ចឹងខ្ញុំញ៉ាំបានមើល2អាទិត្យចាអញ្ចឹងចាម្ដងពីកញ្ចក់ញ៉ាំប្លែកមែនអូអាហ្នឹងអីគេអាហ្នឹងគេហៅគេមើលមើលសុំមើលហ្នឹងគេហៅនេះនេះនេះអូនេះមានសខៀវនេះអូមើលជួយប្រម៉ូតឲ្យគាត់ទីមើលបងប្អូនបាទនេះគេហៅអីគេមើលនិយាយហ្នឹងចង់និយាយថានេះខាងបរោះគាត់អូខេការប្រើកម្លាំងអូនេះកលេខ1ហ្មងអូអញ្ចឹងហ៎អូបាត់ហើយបាត់ហើយអញ្ចឹងហ៎ចាហ្នឹងត្រូវអីខ្លះមើលជួយនិយាយប្រាប់ទីមើលត្រូវអីខ្លះគេឡងនេះឲ្យវីតាមីនសខៀវនេះដូចវាជួយអរ៉ាអ្វីដែលសំខាន់ហ្នឹងជួយឲ្យសាច់ស្អាតអូចាជួយឲ្យចាជួយឲ្យសាច់វាស្អាតនិយាយថាសាច់ស្អាតហ្នឹងចង់និយាយមិនស្អាតដុំដុំឬក៏ស្អាតគ្រប់កន្លែងស្អាតទាំងអស់ហ្មងស្អាតមួយគូខ្លួនអូខេចាព្រោះអីនេះពេលយើងញ៉ាំទៅជួយឲ្យសាច់ជើងសងយើងខ្លាំងតាំងរលោមបាក់ជើងជួយអូខេហើយជាងទៅជួយប៉ះកម្លាំងជួយការពារប្រសាយហើយនឹងជួយឆ្អឹងយើងរឹងមាំជួយគេលក់ស្រួលទៀតគេជួយមានជួយអីធ្វើកុំឲ្យជ្រុះសក់ជ្រុះអីទេអត់ទេនិយាយទៅអាចជួយជួយឲ្យជ្រុះកុំឲ្យជ្រុះសក់ជួយធម្មតាខ្លួនជាងវីតាមីនទៅជួយទាំងហូបបារីអូខេបាទឥឡូវអាហ្នឹងខ្ញុំឡើងញ៉ាំពីកញ្ចប់ជាមួយទឹកអាហ្នឹងឯងគេកខ្វេមែនអាហ្នឹងគឺមែនកខ្វេទេខោលជែនអូខោលជែនខោលជែនបាទនេះវាមាន6គីឡូតាវីតាមីន C ជួយឲ្យសាច់យើងសស្អាតលឿនអូអញ្ចឹងហើយនេះកខ្វេអូមានច្រើនហងនេះមើលកខ្វេយ៉ានេះអូឥឡូវថ្ងៃនេះខ្ញុំមកទិញកខ្វេបងប្អូនបាទឥឡូវហ្នឹងកខ្វេនេះចង់និយាយថា work ល្អមែនតើអញ្ចឹងចាហ្នឹងហ្នឹងឯងកខ្វេនេះឯងអូអាហ្នឹងមានប៉ុន្មានមាន10នៅក្នុងហ្នឹងអូកាហ្វេនេះមាន10កញ្ចប់នៅក្នុងហ្នឹងប៉ុន្តែវាមានវីតាមីន40មុខបូកចូលគ្នាវ៉ាវចាវាមានវីតាមីន40មុខហើយមានវីតាមីនផ្លែឈើមានជាមួយនឹងសាច់ហើយនឹងបន្លាអញ្ចឹងអូអាហ្នឹងធ្វើមិនធ្វើឲ្យយើងអត់ដូចអត់ឃ្លានបាយហ្មងឲ្យយើងញ៉ាំទៅជួយឲ្យយើងមានកម្លាំងហើយកាត់បន្ថយអាហារដែលថាធ្វើឲ្យយើងអត់សូវឃ្លានអញ្ចឹងចាឲ្យជំនួយបេះដូងហើយបណ្ដឹងជាអាហ្នឹងតែយើងអត់សូវឃ្លានយើងអត់ញ៉ាំអីច្រើនបានន័យថាយើងសល់លុយហ្នឹងហ្នឹងសល់លុយវាស្អាតទៀតយេស្អាតទៀតហើយសល់គីឡូទៀតអាយសក់គីឡូទៀតហើយអ្វីបងមើលណាពួកគាត់បាទសើសក់គីឡូមកណែហើយសើសក់គីឡូគាត់និយាយទៅសោអស់ឡើងប្រហែលខែជើង20ខោណាអញ្ចឹងមុនចាបង185ឥឡូវសល់តាម162 63អីសល់200ឯងសល់មិន185185ដល់សល់មក162 162វ៉ាវបងប្អូនបាទមើលមកគាត់ឲ្យច្បាស់ណាបើត្រូវការបាទត្រូវការអីខសួរគាត់បាទព្រោះអានេះខ្ញុំអត់ដឹងទេខ្ញុំមក store ថាអត់ទិញឬគេថាលំបីថា store គាត់ហ្នឹងលក់ប្រដាប់ប្រដាដោយថាជួយឲ្យសម្រស់ស្រស់ស្អាតដូចថាចង់កែអីវ៉ាន់មិនថាទៅដាក់ទៅកែទេបាទអានេះគេថាកែបែបលក្ខណៈធម្មជាតិបងប្អូនណាបាទបាទដោយគាត់ញ៉ាំកខ្វេទៅធ្វើឲ្យដូចថាសំខាន់បំផុតឯងញ៉ាំតែពីរនេះដឹងឲ្យស្រស់ឲ្យនេះអញ្ចឹងចាព្រឹកឡើងញ៉ាំជាមួយកខ្វេអាទូចហ្នឹងឯងគេកខ្វេដែរមែនអូ jelly អូយើងញ៉ាំលេងតែទេទៅញ៉ាំលេងតែទេចាអូមួយថ្ងៃមួយកញ្ចប់ញ៉ាំតែពីរចាំលុយទៅទេដូចនេះដូចនេះចានិយាយទៅពេលល្ងាចហ្នឹងពេលល្ងាចយើងញ៉ាំបាយហើយនេះនោះកញ្ចប់នោះមើលសុំមើលទីមើលអូអញ្ចឹងហ្នឹងអានេះអញ្ចឹងហ្នឹងជេលីហ្នឹងអូអូខេអាហ្នឹងសុំមកពីណាមកពីថៃហ៎មកពីថៃសាកមើលឆ្ងាញ់អូជេលីក៏ស៊ុំនោះមក
អូ jelly រសជាតិអីគេអាហ្នឹងអីគេរសជាតិ raspberry strawberry អូ raspberry raspberry ចាទាំងអស់មាន3រសជាតិមានវិញក៏មាន raspberry ហើយនឹងមានអានេះ glen glen អូ glen អូ glen ល្អណាស់ទៅទៅឆ្ងាញ់ឆ្ងាញ់ទៅហើយនៅពេលល្ងាចយើងញ៉ាំបាយហើយញ៉ាំពីរម៉ាក់អូធ្វើយើងបាត់ជើងស្រួលបាទកាហ្វេញ៉ាំញ៉ាំញ៉ាំប្រឹងមិញនៅឡើយណាអូខេតោះញ៉ាំអីនោះញ៉ាំមួយទៅហើយទៅញ៉ាំមួយញ៉ាំមួយអីទេមើលញ៉ាំមួយអីណាកាហ្វេនេះខ្ញុំញ៉ាំកាហ្វេអូមើលកាហ្វេគេមើលពណ៌មិនមើលសាក់មួយនេះកាហ្វេសាក់ឆ្ងាញ់ឆ្ងាញ់មួយអូអាហ្នឹងគាត់ណាដាក់ទឹកហ្នឹងទឹកក្តៅលើទឹកបើទឹកក្តៅអូអូខេមើលដូចបោះនេះជួយបាទបងបាទអូមើលមិនឯងមួយអ្នកនេះមើលអ្នកថតញ៉ាំអូមើលមួយមិននេះសិនលើប្រអប់មកលើប្រអប់ខ្វែងមើលមួយអូកាហ្វេហើយហ្នឹងប្រអប់យេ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 អូខេអូចានេះឈុតនេះឈុតស្រាក់កឡោស្រាក់ក្បាលពោះមើលក៏ដាំដៃហើយជួយឲ្យសាច់ស្អាតហើយជួយឲ្យសុខភាពល្អបាទអូមើលម្នាក់មួយមកចង់ឲ្យស្អាតញ៉ាំឲ្យស្អាតដូចនេះមើល jelly មក1 2 3បាទអូឥឡូវមកដល់ហាងគាត់ផ្ទាល់បងប្អូនធ្លាប់តែលឺល្បីឈ្មោះថាថាវីថាវីអ្នកណាគេដល់ពេលមកដល់ទៅឃើញគាត់បានដឹងថាអូគ្នាឯងសោះបាទហាងថាវីមួយហ្នឹងថារសជាតិអូអ្នកអត់ស្គាល់ថាវីទៅស្គាល់ហ្វីឡាបាទបាទឥឡូវកន្លះហ្វីឡាបានមកជួបថាវីហ្វីឡាបងប្អូនណាបាទឥឡូវនេះមកដល់ store គាត់ហ្មងបាទមានលក់ច្រើនមែនតើបងប្អូនណាបាទនេះស្អីក៏មានដែរមែនណាអូមានសម្លៀកបំពាក់ពេលនេះខ្មែរមើលនៅលើមើលសម្លៀកបំពាក់ស្អាតស្អាតអីអាចជិះបាទអូលយមែនតើមានលក់ច្រើនមកហើយចាំឲ្យមានអត់នេះទេបើសិនជាគេត្រូវការតាក់ទងខលមកហៅកាហ្វេហៅអីលេខទូរស័ព្ទនេះគេខលចាអាចខលតាមរយៈលេខទូរស័ព្ទ2679994 3659បាទហើយសួររោអ្នកណាគេអាចចាអាចវាយទៅចុះក្នុងเพจយ៉ាដែលមានឈ្មោះថា VUC Cosmic ទេឬមួយក៏ account Facebook ខ្ញុំផ្ទាល់ដែលមានឈ្មោះថា VH ចាអាចចូលបាននៅគ្រប់ផលិតផលដែលត្រូវការបាទចាមានគ្រប់មើលទាំងអស់ដែលមានជាមួយនឹងផលិតផលដែលនាំចូលមកពីប្រទេសចិនអូមានលក់ច្រើនដែរនេះតាំងពីទឹកអប់តាំងពីស្អីស្អីហូបទឹកអប់សម្បូរក៏អសក់លក់លេលក់អីបាទអូត្រូវការសម្រាប់ស្អាតស្អាតក្មេងជាងវ័យសុខភាពល្អរាងស្អាតគេថាហាងថាមីទ័រមិនខុសបាទបាទនេះអស់ហ្វូនលេងមុខអត់ណោះហ្វូនលេងមុខមានចាមកតែមិនហេថាអត់មានអាហ្នឹងមានហ្វូនថតមួយចង់ឲ្យបងប្អូនឃើញបាទឥឡូវញ៉ាំមកចូលមកទាំងអស់គ្នាជាលីជាមួយបាទថតមួយថតអុយថតមួយចែមួយមិនដែរញ៉ាំទៅមកជាឆ្ងាញ់ហ៎ឆ្ងាញ់ថ្ងៃណាចង់ថែមទៀតជួបឆ្ងាញ់ឆ្ងាញ់ពិសេសពិសេសឆ្ងាញ់ឆ្ងាញ់ពិសេសពិសេសហ្នឹងទៀតពេលថតឲ្យញ៉ាំកាហ្វេមើលឡើងអូខេសាររសជាតិហ្នឹងបងប្រុសមើលមួយបងប្រុសឲ្យញ៉ាំអាសាបញ្ញាមួយមួយណាអូខេមកឡើយចង់ជម្រាបសួរខ្ញុំកំឡោះហ្វីឡាបាទបាទបច្ចុប្បន្នបាទមកដល់ហាងហាងថាវីបាទគេហៅថាហាងថាវីនៅផ្លូវលេខ7បាទនៅសៅហ្វីលីនេះនៅទីក្រុងហ្វីឡាដែលហ្វៀបាទឥឡូវនេះគឺថាបានមកដល់ហាងក៏ផ្ទាល់ឬល្បីថាហាងហ្នឹងមានលក់របស់ច្រើនដូចជាសម្លៀកបំពាក់ខ្មែរដូចជាកាខ្វេបាទដូចតែរបស់របរនេះគឺគាត់យកកំងមកលក់បាទដោយសារតាឬថាដូចជាកាខ្វេនេះបាទមាន40រសជាតិបាទហើយមាន10កញ្ចប់នៅក្នុងហ្នឹងបាទអញ្ចឹងឥឡូវនេះកាខ្វេនេះគាត់យកពីថៃមកហើយអញ្ចឹងទៅធ្វើឲ្យយើងញ៉ាំទៅដោយថាគាត់ថាញ៉ាំទៅធ្វើឲ្យយើងសម្រក់កាឡូហើយអត់សូវឃ្លានបាយអត់អីអញ្ចឹងណាបាទឥឡូវហ្នឹងខ្ញុំមកសាកមើលព្រោះខ្ញុំញ៉ាំច្រើនបាទអញ្ចឹងឥឡូវពូនខ្ញុំគាត់ខុកម្ហូបឆ្ងាញ់ឆ្ងាញ់ធ្វើឲ្យខ្ញុំញ៉ាំច្រើនឥឡូវខ្ញុំសាកមកអាកាខ្វេហ្នឹងមើលតើនេះមកបាទបងប្អូនអូយឥឡូវគេថាកាហ្វេរសជាតិឆ្ងាញ់មកដល់ហើយចាំគាត់ឆុងមើលថារសជាតិឆ្ងាញ់ប៉ុណ្ណាឥឡូវនេះឆុងម្ដងគឺ2កញ្ចប់2កញ្ចប់ហ្មងប៉ុណ្ណឹងហ្មងហ៎2កញ្ចប់គឺដាក់ទឹកប៉ុណ្ណឹងហើយអត់មានត្រូវថែមអីទេគឺថារសជាតិឆ្ងាញ់តែម្ដងចាហើយនៅពេលញ៉ាំហើយជាពិសេសនៅពេលព្រឹកព្រលឹមឡើងយើងឆុង2កញ្ចប់ញ៉ាំជួយដល់ក្រពះពោះវៀនរបស់យើងចាហើយយើងបាត់ជើងស្រួលហើយជាពិសេសជំនួយបេះដូងបើកម្លាំងបើកម្លាំងចាគេថាយើងធ្វើការមួយថ្ងៃវល់ល្ងាចរវល់អត់បានញ៉ាំអីក៏នៅតែមានកម្លាំងដែរបាទពិសេសមែនតើហើយជាពិសេសកាត់បន្ថយអាហារធ្វើឲ្យយើងអត់សូវញ៉ាំអាហារច្រើន
េហើយ sugar free បានន័យថាអ្នកទឹកនោមផ្អែមក៏ញ៉ាំបានទៀតចាអញ្ចឹងគឺចាពិសេសណាស់អ្នកញ៉ាំគឺប្រសិទ្ធភាពគ្រប់គ្រប់គ្នាញ៉ាំហើយដឹងតែស្រក់កន្លោតែម្ដងគេហៅឈ្មោះអីគេកាហ្វេអាកាហ្វេហ្នឹងគឺជាកាហ្វេ X2 ចាកាហ្វេ X2ហើយចំពោះ ingredient វិញគឺផ្សំឡើងដល់ទៅ4ប្រទេស ingredient ដើមតែម្ដងចាមានប្រទេសអាមេរិកមានប្រទេសថៃហើយនឹងមានដូចថាទាំងអស់វា4ប្រទេសតែម្ដងហើយជាពិសេសវាមានវីតាមីន40មុខបូកបញ្ចូលគ្នាចាសិនវីតាមីនល្អល្អដូចជាវីតាមីនផ្លែឈើវីតាមីនបន្លែហើយនឹងសាច់ហើយនឹងជាមួយនឹងផ្សិតលិនជឺទៀតចាឥឡូវសាករសជាតិសិនមើលថាខ្ញុំមកសាកតិចបងប្អូនបាទចាំដឹងថាតើឆ្ងាញ់ដែរតើចាបាទនេះគាត់ចង់ខ្វេកាហ្វេក្តៅបងប្អូនបាទអានេះគាត់ថាញ៉ាំក្តៅវាញ៉ាំដៅវាវើកចាវាពិសេសជាងញ៉ាំត្រជាក់បងប្អូនណាហើយចង់និយាយថាបើសិនជាត្រូវការដាក់ជាមួយតកទៀតណារត់តែពិសេសខ្លាំងចាបើយើងក្តៅអាលៀមួនណាអត់ទេអត់ក្តៅខ្លាំងទេញ៉ាំបានអត់អីអត់ទេមិនទឹកក្តៅខ្លាំងទេអាចអាចអាលៀមួនអត់អីទេក្តៅអត់អីល្មមល្មមហ៎ឆ្ងាញ់តោះកាំងចាឆ្ងាញ់ចង់និយាយដល់ឆ្ងាញ់ចាបាទនេះរសជាតិធំក្លិនក៏ខ្វេហើយមិនចាំបាច់ដាក់ដូចគាត់ថាអញ្ចឹងមិនបាច់ដាក់ទឹកដោះគូមិនបាច់ដាក់ស្ករមិនបាច់ដាក់អីបាទមើលទៅគឺថាក្លិនវាឆ្ងាញ់ដូចថាវាមិនផ្អែមខ្លាំងហើយវាល្មមមកអែមហ៎និយាយទៅគឺថាញ៉ាំហើយចង់ញ៉ាំទៀតបាទញ៉ាំហើយចង់ញ៉ាំទៀតចាបើនិយាយវាថាក្លិនវិញក៏រសជាតិក៏ឆ្ងាញ់គុណភាពវិញក៏ថាល្អដូចរសជាតិឆ្ងាញ់បាទឥឡូវហ្នឹងដាក់ពីកញ្ចប់ប៉ុណ្ណឹងណាចាពីកញ្ចប់អញ្ចឹងអានេះវាល្មមវាមិនរាវបាទបើយើងដាក់មកកញ្ចប់ទឹកប៉ុណ្ណឹងប្រហែលរាវអត់ទេអត់ទេអញ្ចឹងតែដាក់ពេលដាក់ញ៉ាំមកកញ្ចប់តិចទឹកតិចអញ្ចឹងអូខេយើងមកថយបាទអញ្ចឹងឥឡូវក្នុងមួយថ្ងៃយើងញ៉ាំពីកញ្ចប់ណាថ្ងៃញ៉ាំពីកញ្ចប់ញ៉ាំពេលព្រឹកម្ដងគឺចប់ហ្មងគឺចប់ហ្មងអូខេចាហើយចំពោះបងប្អូនដែលគាត់អត់ដែរញ៉ាំកាហ្វេសោះចាតែគាត់បងប្អូនខ្លះគាត់ញ៉ាំកាហ្វេទៅធ្វើឲ្យគាត់ញ័រសាច់ញ័រដល់ត្រង់អញ្ចឹងញ៉ាំកាហ្វេនេះទៅអត់មានទេចាអត់មានធ្វើទុកឲ្យយើងញ័រសាច់ញ័រដល់ត្រង់អីទេចាហើយបើសិនជាអ្នកអត់ដែរធ្លាប់ញ៉ាំកាហ្វេសោះតែចង់ញ៉ាំជាមួយនឹងកាហ្វេ X2 នេះចាដើម្បីចាញ៉ាំកាហ្វេ X2 ហ្នឹងដើម្បីទៅថាអូជួយឲ្យសុខភាពល្អជួយឲ្យស្រក់ខ្លាញ់អញ្ចឹងនេះវាទូនាទីទៅជួយរំលាយខ្លាញ់ក្បាលពោះរបស់យើងបូកដំដៃឬមួយក៏ខ្លាញ់រំបេះដូងអីវាជួយអាចញ៉ាំព្រឹកមួយកញ្ចប់មុនពេលបាយមួយកញ្ចប់ទៀតចាហើយដល់ពេលយើងញ៉ាំបានដូចថាមួយអាទិត្យឬមួយក៏10ថ្ងៃហើយយើងអាចឆុងម្ដងពីរតែម្ដងចាងាយងាយស្រួលហើយឆ្ងាញ់ដល់អាចដាក់ទឹកកកបានទៀតចាបើថាដាក់ជាមួយទឹកកកវាទៅពិសេសជាមួយនឹងរសជាតិខ្វេដល់គូទឹកកកមកប៉ុន្តែអានេះអត់មានទឹកដោះគូទេដោយសារតែប៉ុន្តែដាក់ជាមួយទឹកកកទៀតរត់តែឆ្ងាញ់ចឹងស្រួលមែនតើអាហ្នឹងគ្រាន់តែកញ្ចប់វាចាក់ណាដៃនេះមកដាក់ទឹកហើយណាកញ្ចប់ដូចដាក់ទឹកដៃគឺហើយតែម្ដងចាគឺវាលាយគ្រប់ទាំងអស់នៅទីនេះអូកញ្ចប់វាអញ្ចឹងចាកញ្ចប់នេះគឺនេះឯងយើងអាចឆុងមួយនេះមកក្នុងមួយកញ្ចប់ហ្នឹងគឺសង្កេបយើងដាក់ម្ដងចឹងមិនដាក់ពីរហ្នឹងមួយកែវហ្នឹងក៏បានដែរណាចាអូខេញ៉ាំតែមកពីកញ្ចប់ហ្នឹងមួយថ្ងៃអញ្ចឹងបើយើងញ៉ាំពេលព្រឹកលើធ្វើយើងអត់ដូចអត់ឃ្លានបាយឃ្លានអីចាធ្វើឲ្យយើងអត់ឃ្លានអាហារអីទេយើងអាចរហូតដល់ពេលល្ងាចអីក៏បានដែរកាហ្វេធម្មតាចោលបាននិយាយទៅយើងញ៉ាំអានេះវាជួយសុខភាពយើងច្រើនបាញ់ញ៉ាំកាហ្វេធម្មតាញ៉ាំកាហ្វេនឹងបានអញ្ចឹងញ៉ាំកាហ្វេញ៉ាំទៅកាត់កាហ្វេធម្មតាបាទត្រូវហើយអញ្ចឹងឥឡូវហ្នឹងឥឡូវលក់មិនអីមិនបើប្រាប់តម្លៃមកចាហើយចំពោះកាហ្វេនេះផងដែរចាក៏មាន promotion ពិសេសក្នុងមួយកញ្ចប់នេះ35ដុល្លារបងប្អូនទិញ3 100តែបើទិញ3ថែមជូនមួយអូខេចាអញ្ចឹងបើន័យថា100ហ្នឹងវា4កញ្ចប់បងប្អូនហ្នឹងបាន4កញ្ចប់ចាបាទប៉ុន្តែបើសម្រាប់គាត់លក់មួយកញ្ចប់ដូចយើងទិញចង់ទិញរាយទិញមួយកញ្ចប់វា35ដុល្លារ promotion ពិសេសចា promotion បើទិញ3ថែមជូនមួយអញ្ចឹងបានទិញ3ហ្នឹងហើយអូខេបើទិញ3វាត្រូវប្រហែល3បាទ3 100ដុល្លារ100ចាហើយថែមជូនមកកញ្ចប់ពីលើទៀតអញ្ចឹងបានន័យថា4បាទ4ហ្នឹងវាមាន40 40កញ្ចប់40កញ្ចប់នេះបាទ4អញ្ចឹងផឹកមកកញ្ចប់មួយថ្ងៃ2ហ្នឹងបើចង់ស្រក់គីឡូដូចនិយាយទៅបើចង់ស្រក់ក្បាលពោះញ៉ាំម្ដង2បាទញ៉ាំម្ដង2តែបងៗខ្លះគាត់ថាអូចង់ញ៉ាំក្រាន់តែជួយសុខភាពទេអត់ចង់ស្រក់គីឡូចង់គីឡូនៅហ្នឹងញ៉ាំមួយអូខេចាអញ្ចឹងហ្នឹងចាអញ្ចឹងបងប្អូនដឹងហ៎បាទខ្ញុំបាញ់និយាយឯងគាត់និយាយប្រាប់អស់ហើយពីរបៀបរបបនៃការញ៉ាំពីលក់បាទហើយមានលេខទូរស័ព្ទមានអីទៀតបាទចាំតិចទៀតខ្ញុំមានសុំកាតគាត់មួយបាទមានកាតទេអត់ទេបាទឥឡូវហ្នឹងមានលេខទូរស័ព្ទដាក់នៅលងហើយបងប្អូនឃើញហើយបាទអញ្ចឹងឥឡូវនេះខ្ញុំក៏អត់ដឹងដែរខ្ញុំមកទិញសាកបងប្អូនបាទឥឡូវហ្នឹងខ្ញុំត្រូវការ4កញ្ចប់ដែរបាទវា100អញ្ចឹងណាថ្ងៃនេះផងដែរក៏សូមអរគុណដល់បងកំឡោះវីឡាព្រមទាំង
បងប្អូនស្រីផងដែរចាដែលបានប្រើពេលវេលាមករកទិញកាហ្វេញ៉ាំដែលមានរសជាតិឆ្ងាញ់ហើយដែលជួយសុខភាពហើយបានជួយផ្សព្វផ្សាយផងឲ្យផងទៀតចាអរគុណមែនតើបាទអញ្ចឹងបងប្អូនអ្នកដែលនៅទីចិត្តទីឆ្ងាយក៏យើងអាចផ្ញើឲ្យគេបានដែរណាបានចានៅក្នុងសហរដ្ឋអាមេរិកយើងតាំង50រដ្ឋអាចផ្ញើបានតាមអាចផ្ញើបានអញ្ចឹងបងប្អូនគ្រប់ state បងប្អូនអាចចង់សាកចង់អីបាទហ្នឹងខ្ញុំគាត់ណាមកស្ទើរគាត់ខ្ញុំមកទិញបាទព្រោះបើសិនជាបងប្អូនចង់កម្ងគាត់បាទហ្នឹងហើយបងប្អូនអាចខតាក់ទងកម្ងបានបាទចាហើយមានលេខទូរស័ព្ទ267994ទៅរិស្ត229បងប្អូនទិញចាប់ពី200ឡាឡើងទៅហ្វ្រីស៊ីពេញឲ្យទៀតអូចាហ្វ្រីស៊ីពេញទៀតបាទចាហ្វ្រីស៊ីពេញឲ្យពេលទិញ200ឡាឡើងបាទអញ្ចឹងអ្វីដែលគាត់និយាយគឺថាជាការពិតហើយបងប្អូនណាបាទបើសិនជាបងប្អូនទិញត្រឹម200អត់មានហ្វ្រីស៊ីពេញទេខលគាត់ខ្ញុំអត់ដឹងទេគឺយើងត្រូវធ្វើចឹងហ្នឹងហើយបាទចាហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលមើលនៅក្នុង YouTube ឬមួយក៏ Page របស់បងកំឡោះវីឡាដែលបានថ្ងៃនេះមកជួយទិញហាជួយផ្សព្វផ្សាយឲ្យទៀតចាហើយជួយភ្លក់ឲ្យទៀតបាទជួយភ្លក់ឲ្យទៀតអត់ទេចាំដឹងថារសជាតិឆ្ងាញ់អត់យ៉ាងណាគេថាអញ្ជើញមកដល់ហាងគឺថាឲ្យភ្លក់រសជាតិទៀតបាទភ្លក់រសជាតិហើយដឹងថារសជាតិឆ្ងាញ់ដូចការដែលយើងនិយាយដែរអត់ចាហ្នឹងហើយបាទល្មមអានេះគឺថាមកអែមឆ្ងាញ់ដូចថាវាមិនល្វីងខ្លាំងមិនល្វីងដូចកខ្វេគេនេះចាចាហ្នឹងហើយអូខេចឹងអរគុណហើយនៅក្នុង store នេះមានលក់អីខ្លះច្រើននេះអើលក់ច្រើនចាលក់គ្រប់ខោអាវហ្នឹងមានតែបោះស្រីឯណោះខោអាវខ្មែរមានបោះប្រុសដែរចាមានដែរចាមានបោះប្រុសអូមិនដឹងថាបោះប្រុសអត់ប៉ុន្តែនេះសិតយើងអត់មាននេះសិតតែសាយស្រាប់ហ្មងណាអឺសាយស្រាប់ប៉ុន្តែបងប្អូនទាំងអស់ទិញគឺយើងអាចសេរីជូនតម្រូវខ្លួនបានទៀតចាឲ្យតែឆ្លាញ់ម៉ូតណាមួយចាឲ្យប្រាប់ពីសាយទំហំចង្កេះទំហំទ្រូងនិងសេរីជូនបានជូនឲ្យទៀតអញ្ចឹងមិនថាបងប្អូននៅ Philadelphia ឬមួយក៏គ្រប់រដ្ឋទាំងអស់ទេទិញរកការទិញសម្លៀកបំពាក់ប្រពៃណីខ្មែរយើងអាចសេរីជូនតម្រូវខ្លួនឲ្យបានទៀតអូខេចាហើយមានជាមួយនឹងខាងបងបរោះពុំមានអាវមានអាវចាមានអាវខ្មែរយើងអាវខ្មែរយើងមកដល់ទៅវត្តហ្នឹងក៏មានដែរចាមានដៃវែងមានដៃខ្លីគ្រប់សាយដូចគ្នាចាគេហៅថាឈុតគូស្នេហ៍ពាក់ទៅស្រីស្រស់កំឡោះស្អាតចឹងណាហ្នឹងណានេះគេស្រីស្អាតណាស់ហ៎បាទនេះចឹងហាងគាត់ហ្នឹងគឺថាបងប្អូនឃើញបាទនៅក្នុងហ្នឹងមានលក់អីខ្លះបាទគឺថាមានច្រើនបាទអញ្ចឹងបងប្អូនចង់ដឹងថាមានស្អីខ្លះបាទចង់ដឹងបច្ចៈហ្នឹងខលមកគាត់ហ្នឹងសួរគាត់ហ្នឹងដឹងថាមានលក់អីខ្លះបាទឥឡូវខ្ញុំចុះមកហ្នឹងមករកខ្វេនេះហ៎បងប្អូនណាបាទនេះចុះមករកខ្វេគេលោបងប្អូននេះត្រូវការដែរបានឃើញរៀងកំឡោះវីឡាស្អាតស្អាតមកពីអីផាយញ៉ាំខ្វេហ្នឹងបាទឥឡូវនេះញ៉ាំចិត្តអស់កន្លះកែវហ្នឹងមានអារម្មណ៍ថាដូចរៀងវឺតវឺតហ្មងខ្លាំងហ្មងទេបាទតែចេះឥឡូវញ៉ាំហើយល្ងាចហ្នឹងមិនឲ្យញ៉ាំបាយអត់បាយទេចឹងហ្នឹងមិនឲ្យញ៉ាំបាយបាទហ្នឹងហើយអូខេអរគុណច្រើនហើយហេនេះទៅញ៉ាំតើអូខេហើយញ៉ាំតោះគ្នាទៅម្នាក់ពីរម្នាក់ពីរទៅពេលល្ងាចញ៉ាំបាយហើយដឹងថាជួយអាជីលីហ្នឹងដឹងឲ្យបើក 100% សាមើលមើលស្ងាញ់ហ្នឹងលោកទៀតហើយដែរនេះបងប្អូនមានអីផឹកទៅអត់មានដែររសជាតិវាឆ្ងាញ់តាហើយដូចកាហ្វេធម្មតាអញ្ចឹងឯងផឹកឲ្យឆ្ងាញ់រសជាតិឆ្ងាញ់តាមានអីមានដាក់អីអត់មានដាក់ដោះគោអត់មានដាក់ណាណីប៉ុន្តែផឹកទៅដូចខ្លាំងទៅខ្វេហ្មងញ៉ាំកាហ្វេឆ្ងាញ់តាហើយនឹងបើស្រាច់យើងណាចូលចិត្តនេះថាផ្អែមផ្អែមក៏ដាក់ទឹកគៀងបន្ថយបន្តិចបើថាចង់សាបដាក់ទឹកថែមលើសបន្តិចទៅហ្នឹងហើយហ្នឹងហើយបើថាយកស្រួលផឹកតែម្ដងឲ្យហើយពីរកញ្ចប់មកព្រឹកចាបើថាពីរកញ្ចប់ម្ដងរួចហ្មងហ្នឹងហើយបើបងប្អូនអត់សើបប្រកែខាងញ៉ាំច្រើនអញ្ចឹងញ៉ាំម្ដងមកកញ្ចប់មកកញ្ចប់ញ៉ាំធ្វើជា2ដងបើថាប្រកែញ៉ាំខ្វេច្រើនអញ្ចឹងដាក់តែម្ដងពីរកញ្ចប់ស្រេចបណ្ដោយហ្នឹងហើយហ្នឹងហើយញ៉ាំមកស្រស់ខេ1 2 1ចង់និយាយថាឥឡូវហ្នឹងរបស់គាត់លក់នៅហ្នឹងបងប្អូនដឹងស្រាប់បាទឃើញគាត់ដាក់មកទាំងជុំទាំងជុំបាទនោះមានលេលបយ៉ាមានអីរៀងមានលេមានអីច្រើនលេលបយ៉ាលេអត់ឯងមានបោះមានលេលបយ៉ាទៀតលេលបយ៉ាបងប្អូនបងប្អូនស្គាល់លេលបយ៉ាបាទគាត់លើឈ្មោះលេលបយ៉ាហ្នឹងគឺថាដឹងឥឡូវមានមកដល់អាមេរិកបាទលេលមានមកដល់គ្រប់ទាំងអស់ចាចង់បានអីជាមួយនឹងអីគេអឺ
สมองกังสะลูกสกายลูกไปก็มีนี่เนี่ยงามเนาะจ้าเมียนมาแอมมาแซ่บโดยสมองกังสะโดยทางลูกสกายสะไอ้ก็จังโดปอสะไอ้ก็มีนจ้าให้เมียนจะบ่วยดังคูซีนี่กาแฟนี่คือทายืนเมียนจะบ่วยคูซีเมียนจะบ่วยเฟรชคาลีนี่เมียนจะบ่วยกรุ๊ปดำใบกาจ้าแต่บางคนยังเพียรจ้าคือกวัดงามกรุ๊ปนี่นั่นคือจะบ่วยกาแฟเอ็กซ์ทูนั่งไงนั่งงามช้านั่งลุ่ดได้ยังนั่งเนี่ยจ้าลุ่ดได้ครับมองไอ้ผู้ไอ้มาปีเนี่ยได้งามให้คือมีเสถียรจังไห้นั่งงามเมียนได้รันเอาสต็อกหรือไงเมียนได้จ้าจังนะอะไรแต่ยังพยามาผู้ไปเรียงรอเปลผลิตภัณฑ์มันทาระบายงามไอ้พยาโจมาอะไรที่เกี่ยวกับโจตรุ่นเป็นดัชนีโอเคจ้าถ้าเป็นนายโจตรุ่นมันลังยุ่งจังดัชนีมาทำงานได้โอเคจ้าจังบอกปอนย้ำมันภายในปากปอสกปรกไปวิบรูเรียงรอเปลได้โยโจมาเป็นคลันส์ไอ้เท่าไหร่ไพลโดยกาแฟแบบยำเตยยำเตยคือหล่อแต่ปอนยงกอดทายยำบ้านโอเคคือโอเคบอกปอนมาปุ๋ยกอดเนี่ยยำกอดดังมาดังคือทาตะเลียว่าคือทาอัดยำบ้านจังเราเนี่ยแล้วนึกมาช่วยซับไซมาติงไรเนี่ยเนี่ยบุญกระจอบบ้างโอ้เหมือนทอมันได้บ้างบุญกระจอบเดียวแล้วยังสะเมื่อบางคนนะให้เจลีนึกสู้แล้วยังขวัญเอาย้ำไม่บัดได้บัดได้บ้านี่อะไรยังดะมอคือทาเออคืนเมื่อตื่นบางคนมาคายข่อยคืนเรียงยังไม่เจนมาจังบางคนมาเจลีนี่ยำเนื้อเป็นอะไรเงี้ยไปลำไรยำกาแฟดังแต่สระมาร้อยเปียร้อยยังโมนี่ให้เนี่ยกว่าบอดจึงไม่กดช่วยสมรู้เลยจ้าช่วยสมรู้สกปรกบ้างเออเหม็นแต่มาแล้วพี่ยังมาสาได้บางคนนะมาหรือระเบยยุ้ยสวยจ้าไปยกแม่สวยมาลายยงยำเอาได้ที่ไหนไปทานยาเนี่ยเอาแบบนี้ไปทานนี่ยังฮาร์ดสมองนี่ยังฮาร์ดสมองสวยแม่นแต่ยมข้าไอยมยำแล้วประมาณไหนอยู่ว้าวแล้วก่อนเนี่ยยำตัวอะไรจังแล้วสู้ร้อมก่อนไว้นะฮะมาติ้งอ่ะอะไรสู้ร้อมติ้งจ้ะยำไปมาได้ก่อนแม่นี้ก่อนคอสเมอร์บอกว่าน่ะก่อนคอสเมอร์เต้จ้านี่ก่อนมาคือวัดกันไหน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 ញុំញ៉ាំអ่ะអូអានោះទៅណានេះកាត់ញ៉ាំមួយ CCS នេះញុំញ៉ាំមួយ CCS នេះបើញុំប្រហែលមួយឆ្នាំជាងហ្នឹងហើយហ្នឹងហើយមួយគ្នាញុំញ៉ាំកាហ្វេកាហ្វេហើយហ្នឹងស្អីគេអានោះញ៉ាំសមកវីតាមីនវីតាមីនក្របចាវីតាមីនក្របអានេះញុំញ៉ាំកាហ្វេកាហ្វេហើយព្រោះកាលនោះញុំធាត់ពេកអស់185ហើយញុំញ៉ាំម្នេះហើយញុំញ៉ាំម្នេះទៀតបានស្រក់លឿនហ្នឹងហើយដល់អញ្ចឹងទៅខ្ញុំបានស្រក់បងប្អូនដឹងហើយបាទគាត់ថាញ៉ាំពីរមុខហ្នឹងបងប្អូនចង់ស្រក់លឿនបាទនេះ express បងប្អូនណាបាទអានេះ X2 អានេះ express ហ្នឹងហើយពីរមុខហ្នឹងញ៉ាំពីរមុខហ្នឹងស្រក់លឿនស្រក់លឿនមែនហ្នឹងហើយអានេះចំពោះអ្នកដែលគាត់ពិបាកស្រក់គីឡូខ្លាំងណែបាទចាអ្នកដែលពិបាកស្រក់គីឡូខ្លាំងត្រូវញ៉ាំជាមួយញ៉ាំមួយនេះចាញ៉ាំនេះហើយទៅញ៉ាំមួយកាហ្វេទៀតអានេះនិយាយថាកាហ្វេនេះបានន័យថាស្រក់ដូចតាមស្រួលចាឲ្យបើចង់លឿនតែយើងញ៉ាំជាមួយញ៉ាំចង់លឿនចាំញ៉ាំមួយនេះចាយ៉ាងបានពីរមុខហ្នឹងលឿនហ្នឹងបានមកកញ្ចប់ហ្នឹងបានអានេះមួយប្រអប់40ឡាទិញ300ទិញ3ថែមមួយដែរដូចគ្នាចាមាន15គ្រាប់នៅក្នុងហ្នឹង15អញ្ចឹងពេលព្រឹកយើងញ៉ាំម្ដង2គ្រាប់អូញ៉ាំម្ដង2គ្រាប់ចាញ៉ាំម្ដង2គ្រាប់អាហ្នឹងបានវើកល្អវើកល្អមកចានេះគឺសារៈសំខាន់គឺជួយទៅរំលាយខ្លាញ់របស់ពោះបើក៏ដាក់ដៃយើងតែហ្នឹងចាជីវីតាមីនគ្រាប់ជីវីតាមីនគ្រាប់ CCS កែប្រកាយមែនខ្ញុំសរសើរឆ្នាំហ្នឹងញ៉ាំទៅអត់ធ្វើទុកអីខ្ញុំឡើងចិត្តឆ្នាំជាងហ្នឹងជាងហើយអត់មាននេះទេចាថ្ងៃនេះមកទិញថាមកទិញទេមកចំហ្មងខ្ញុំមកជួយញ៉ាំទៅពីណាមកជួបគាត់ទៅមកជួបគ្នាទេអត់មានណាត់ទេខ្ញុំមិនមានណាត់ដល់ចៃដល់ចាជួយដល់ចៃដល់ហើយមកជួយសបផ្សាយឲ្យទៅចាមកជួបចៃដល់ហើយបានជួបចៃដល់ទេរបស់ពីឡាមកទៀតគឺថាបានសបផ្សាយឲ្យសបផ្សាយឲ្យទៅតែមកចឹងហើយនេះហ្នឹងហើយច្រើនមកបានមកជួបជុំគ្នានៅកន្លែងហាងថាវីបាទហ្នឹងហើយនៅផ្លូវលេខ7 South Philly បាទនេះផ្លូវអីគេទៅផ្លូវចំហៀងហ្នឹងគឺផ្លូវជ្រីចាផ្លូវជ្រីចំហៀងបានន័យថា7 and 3โอเคจ้าให้บ่าวๆอาจ7 and Jackson จ้าก็โอเคได้นะ7 and Jackson
ចាអាចមកដល់នឹងហើយមកដល់7 Inch Jackson រកកន្លែង parking ទៅគឺដើរមកគឺឃើញតែម្ដងចាជាប់ហាងកាទៀវនៅក្បែរនឹងហាងកាទៀវជាប់ជាមួយនឹងភោជនីយដ្ឋានគេចង់ជួបម្ចាស់ហាងតថាវីតើម៉ោងបានមកអាចមកជួបអើបងប្អូនអាចមកជួបនៅហាងបានចាពី1:00រហូតដល់6:00ល្ងាចអូខេម៉ោង6បិទទ្វារចាអើពី6បិទទ្វារចាតែហាងអូបើកពី12:00រហូតដល់6:00ហើយពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺសុំបិទមួយថ្ងៃចាសុំសម្រាប់ទៅវត្តមកដល់ហើយអរគុណណាអរគុណណាអូខេអរគុណច្រើនឥឡូវបងប្រាប់ទៅវិញទេបាទអូខេបាយបាយអរគុណច្រើនបាទឥឡូវបងទៅក្ខ្វៃយកទៅសាំងបងប្អូនបាទបាទឥឡូវនេះកំពុងតែនៅផ្លូវលេខ7បាទផ្លូវលេខ7សៅនេះបងប្អូននៅផ្លូវនេះគឺថាតិចទៀតគេនឹងមានកម្មវិធីបើកផលរីណាបាទថ្ងៃ25បងប្អូនបាទថ្ងៃ25ហ្នឹងគឺថានៅកន្លែងភូមិខ្មែរនេះបាទកន្លែងនេះគឺនៅមកដុំភូមិខ្មែរបាទ Cambodian Town នៅ South Philly បាទនេះបងប្អូនឃើញផ្លាកសរសខ្មែរហ្នឹងគឺថាហាងខ្មែរបាទនេះឃើញហ្នឹងហាងមាសមានអីគេនេះហាងមេកុងវីដេអូនេះនៅលើនេះសរសខ្មែរនេះគេបាទនេះគឺនៅខាងបាទហើយកន្លែងនេះហាងកាទៀវបាទហេងសេងបាទម្ដងនេះគឺថាហាងខ្មែរបាទបាទឥឡូវនេះយើងនឹងទៅមើលម្ដងនេះមើលបាទនេះហាងលោកមាសនៅសៅបាទនៅសៅបាទអូខេ